ដែលឈរបក់ដៃសំឡាញ់គេជីរាល់ថ្ងៃនៅក្នុងស្រុកប្រៃនុកនិងមានសេវាដឹកជញ្ជូនទៅសាលាមិនយូរនោះទេសក្តិក្រៅដែលមានផ្ទះសម្បែងនៅឆ្ងាយពីសាលាប្រមាណ75នាក់នឹងទទួលបានមធ្យោបាយធ្វើដំណើរមកសាលាដោយពមៀននៅចំណាយថវិការឬក៏រងចាំឈរបក់ដៃសំឡាញ់អ្នកដំណើរជិះតទៅទៀតនោះឡើយ បន្ទាប់ពីលោកឧត្តមសេនីយ៍ជួនណារិនស្នងការនគរបាលខេត្តបានប្រកាសពីការជួយឧបត្ថម្ភសេវាដឹកជញ្ជូនទៅដល់ក្រុមសក្តិក្រៅទាំងនោះការប្រកាសជួយឧបត្ថម្ភនេះគឺធ្វើឡើងនៅក្នុងពេលចុះសួរសុខទុក្ខគ្រូបង្រៀនសិស្សានុសិស្សនៅវិទ្យាល័យចនុវិទ្យាល័យតនីស្ថិតនៅឃុំជើងកស្រុកព្រៃនុកដែលជាសាលាមួយនៅខេត្តឆ្ងាយពីទីប្រជុំជននៅទីនោះលោកស្នងការក៏បានសាកសួរផ្ទាល់មាត់ជាមួយនឹងសិស្សានុសិស្សដែលជួបការលំបាកខ្លា
ៅរហូតចាប់ពី10ទៅ20គីឡូម៉ែត្រពីសាលារៀនជារៀងរាល់ថ្ងៃសត្វទាំងនោះតែងតែឈរបក់ដៃសំឡាអ្នកដំណើរជិះមានទាំងរថយន្តដឹកទំនិញធន់ធំធំផងដែរជួនពេលខ្លះក៏មានជនសប្បុរសឈប់ឲ្យជិះតែអ្នកខ្លះក៏មិនឈប់ដែរជាហេតុធ្វើឲ្យសិស្សមួយចំនួនខកខានមករៀនមិនទាន់ពេលជាញឹកញាប់ចាក់ដោយពិនិត្យឃើញពីការលំបាកទាំងនេះលោកឧត្តមសេនីយ៍ស្នងការបានប្រកាសពីគម្រោងផ្តល់ជំនួយនៅក្នុងការដោះស្រាយផ្តល់ប្រាក់ជួយចាស់រោគជួយរថយន្តចាស់រោគជួលរថយន្តឈ្នួលដើម្បីជួយដឹកបញ្ជូនសិស្សទាំងនោះទៅរៀនសូត្រជាប្រចាំជារៀងរាល់ថ្ងៃផងដែរ។